សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបន្តមេរៀនមួយថ្មីទៀតចំណងជើងទី10នេះគឺ taller than comparative adjective with er taller than បកថាខ្ពស់ជាង comparative adjective with er គុណនាមដែលធ្វើការប្រៀបធៀបជាមួយនឹង er ចឹងវាមានន័យដូចម្ដេចហើយគេប្រើប្រាស់យ៉ាងម៉េចអញ្ចឹងយើងតាមដានទាំងអស់គ្នានៅការពន្យល់នៅខាងក្រោមនេះឧទាហរណ៍នៅក្នុងប្រអប់ Pam is taller than Helen Pam គឺខ្ពស់ជាង Helen Pam's hair is longer than Helen សក់របស់ Pam គឺវែងជាងសក់របស់ Helen Helen's is heavier than Pam Helen មានទម្ងន់ធ្ងន់ជាង Pam Helen's stronger than Pam អញ្ចឹង Helen ខ្លាំងជាង Pam ការប្រើប្រាស់ដើម្បីប្រៀបធៀបរបស់ពីរយ៉ាងអញ្ចឹងមានន័យថា comparative adjective នេះគឺគេប្រើប្រាស់វាដើម្បីប្រៀបធៀបរបស់ចំនួន2ដែលមានទម្រង់ដូចខាងក្រោមនេះ form ទម្រង់ adjective plus er អញ្ចឹងមានន័យថាគុណនាមបូកជាមួយនឹង er ឧទាហរណ៍ពី old ទៅជា older អញ្ចឹង old ពីបូក er មកវាទៅជា older tall បូក er មកទៅជា taller អញ្ចឹងពាក្យទាំងពីរនេះគេហៅថា one syllable adjective add er អញ្ចឹងគេហៅថាគុណនាមដែលមានតែមួយព្យាង្គមានន័យដូចម្ដេចមួយព្យាង្គមានន័យតែមួយម៉ាត់ទេឧទាហរណ៍ពី old តែមួយម៉ាត់ទេ tall ក៏តែមួយម៉ាត់ដែរអញ្ចឹងគេនិយាយថាគុណនាមដែលមានតែមួយព្យាង្គគឺបូក er អញ្ចឹងវាជាការត្រឹមត្រូវតមកទៀត happy ទៅជា happier easy ទៅជា easier ការពន្យល់ខាងក្រោម two syllable adjective ending in y change y to I and add er អញ្ចឹងថាគុណនាមដែលមានពីរព្យាង្គបញ្ចប់ដោយអក្សរ y យើងផ្លាស់ប្ដូរអក្សរ y ទៅជា I ហើយបូក er អញ្ចឹងឧទាហរណ៍ខាងលើគឺត្រឹមត្រូវអញ្ចឹង happy បញ្ចប់ដោយ y អញ្ចឹងបើសិនជាយើងចង់បង្កើតវាឲ្យទៅជាគុណនាមប្រៀបធៀបសម្រាប់គុណនាមដែលមានពីរព្យាង្គមានពីរម៉ាត់ happy អញ្ចឹងពីរម៉ាត់ហើយវាបញ្ចប់ដោយអក្សរ y នេះយើងផ្លាស់ប្ដូរពី y ទៅ I ហើយបូក er អញ្ចឹងវាបានទៅជា happier easy ក៏បញ្ចប់ដោយ y ដូចគ្នាអញ្ចឹងផ្លាស់ប្ដូរពី y ទៅ I ថែម er ទៅជា easier ចូលចំណុចមួយផ្សេងទៀតទាក់ទងទៅនឹងការប្រកបដូចនេះដែលហៅថាការប្រកបគុណនាមយ៉ាងម៉េច spelling ការប្រកបឧទាហរណ៍ពី big ទៅជា bigger ប៉ុន្តែមានអក្សរ G ដល់ទៅ2 fat ទៅជា fatter មានអក្សរ T ដល់ទៅ2 sin ទៅជា sinner មានអក្សរ N ដល់ទៅ2 nice ទៅជា nicer មានអក្សរ O តែមួយទេការពន្យល់ខាងក្រោមនេះ when one syllable adjective end with a vowel and one consonant double the consonant before er for adjective ending and er អញ្ចឹងនៅពេលដែលគុណនាមដែលមានតែមួយព្យាង្គហើយវាបញ្ចប់ដោយស្រៈហើយនឹងព្យញ្ជនៈមួយទ្វេព្យញ្ជនៈនោះទ្វេមានន័យថាថែមមួយទៀតថែមព្យញ្ជនៈដែលនៅខាងចុងមួយទៀតមុនពេលដែលយើងដាក់ er ចប់មួយឃ្លាហើយ for adjective ending in e សម្រាប់គុណនាមទាំងឡាយណាដែលបញ្ចប់ដោយអក្សរ e យើងគ្រាន់តែថែម or មកជាការស្រេចហើយអញ្ចឹងមានន័យថា big វាបញ្ចប់ដោយស្រៈមួយព្យញ្ជនៈមួយទីនេះគឺដូចគ្នា when one syllable adjective end with a vowel គឺស្រៈ and consonant និងព្យញ្ជនៈនេះគឺត្រូវនៅពេលដែលគុណនាមមួយព្យាង្គបញ្ចប់ដោយស្រៈហើយនឹងព្យញ្ជនៈយើងត្រូវទ្វេព្យញ្ជនៈមួយទៀតអញ្ចឹងវាទ្វេមកនេះ G នេះតែមួយទេតែនៅពេលដែលវាប្រើជាមួយ er យើងត្រូវថែម G ដល់ទៅ2មកដាក់ er អញ្ចឹងវាទៅជា bigger fatter thinner nicer តទៀតឧទាហរណ៍មួយទៀតចំណុចខ្មៅនេះគេថា irregular comparative adjectives គុណនាមដែលធ្វើការប្រៀបធៀបហើយផ្លាស់ប្ដូររូបរាង
គុណនាមដែលប្រៀបធៀបហើយផ្លាស់ប្ដូររូបរាងអញ្ចឹងមានន័យយ៉ាងម៉េចគុណនាមប្រៀបធៀបហើយផ្លាស់ប្ដូររូបរាងអញ្ចឹងឧទាហរណ៍ពាក្យ good ទៅជា better ល្អជាង bad ទៅជា worse អាក្រក់ជាងអញ្ចឹងកន្លែងនេះយើងត្រូវប្រើការចងចាំទាំងអស់គ្នា good ទៅជា better bad ទៅជា worse ឧទាហរណ៍ខាងក្រោមគឺទាក់ទងទៅនឹងឲ្យយើងរៀនសរសេរគុណនាមប្រៀបធៀបជាមួយនឹង er ចំពោះពាក្យដែលគេឲ្យយើងនៅអក្សរខ្មែរនេះអញ្ចឹងយើងផ្លាស់ប្ដូរវាឲ្យទៅជាគុណនាមប្រៀបធៀបជាមួយនឹង er Can I write the comparative adjective ចូលសរសេរគុណនាមដែលប្រៀបធៀប Fast ទៅជា faster លឿនជាង Easy easier Slow slower Strong stronger Dirty dirtier Small smaller Bad ទៅជា worse Happy ទៅជា happier Cold colder Fat fatter Sin sinner Nice nicer Heavy heavier Old older Big bigger Angry angrier Long longer Good better Clean cleaner Salt salter អញ្ចឹងគឺវាប្រែប្រួលបែបហ្នឹងចំពោះគុណនាមដែលប្រៀបធៀបបូកជាមួយ er អញ្ចឹងយើងត្រូវប្រើប្រាស់ការចងចាំទាំងអស់នេះដើម្បីងាយស្រួលក្នុងការសរសេរនិងប្រើប្រាស់អង់គ្លេសប្រចាំថ្ងៃរបស់យើងសូមអរគុណចំពោះមេរៀនថ្មីថ្ងៃនេះសូមឲ្យបងប្អូនឆាប់ចាំនៅមេរៀនដែលយើងសិក្សាអំពីការវិភាគទៅលើវេយ្យាករណ៍ទាំងអស់គ្នានេះបាយបាយ